បាទពាក់ព័ន្ធទៅនឹងថ្ងៃ7មករា1979បាទហើយគិតមកដល់ថ្ងៃស្អែកគឺខុបគម្រប់បាទ42ឆ្នាំទៅហើយក្នុងនោះដែរបាទនាយឧត្តមសេនីយ៍នាងផាតដែលជារដ្ឋលេខាធិការប្រចាំការក្រសួងការពារជាតិបានលើកឡើងផងដែរថាជ័យជំនះ7មករា1979គឺជាកំណត់ទី2បាទរបស់ប្រជាពលរដ្ឋខ្មែរនិងជាចំណែកនៃសន្តិភាពសម្រាប់កម្ពុជានាយឧត្តមសេនីយ៍បានស្នើឲ្យជនរួមជាតិចូលរួមថែរក្សាការពារសន្តិភាពដែលកំពុងតែមានសពថ្ងៃនេះក្នុងឱកាសដឹកនាំក្រុមការងារចោះត្រួតពិនិត្យទីតាំងនាវាចម្បាំងលិចនៅក្នុងដែនទឹកនៃស្រុកសីសន្ធរខេត្តកំពង់ចាមកាលពីថ្ងៃម្សិលមិញនាយឧត្តមសេនីយ៍នាងផាតរដ្ឋលេខាធិការប្រចាំការនៃក្រសួងការពារជាតិនិងជាប្រធានក្រុមការងារអន្តរក្រសួងដើម្បីចោះសិក្សានិងដោះស្រាយករណីរកឃើញក្របយុទ្ធភ័ព្ទមិនទាន់ផ្ទុះនៅក្នុងនាវាដែលបានលិចនៅក្នុងទន្លេកាលដោយបានលើកឡើងថាថ្ងៃ7មករាគឺជាថ្ងៃកំណត់ទី2របស់ពលរដ្ឋខ្មែរជាថ្ងៃដែលផ្ដល់កំណត់ឲ្យមានថ្ងៃនេះមានសពមានគ្រប់មានអ្វីៗដោយសារថ្ងៃ7មករាបានរំដោះប្រជាជនកម្ពុជាចេញផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតដែលបានដឹកនាំប្រទេសរយៈពេលបានថា3ឆ្នាំ8ខែនិង20ថ្ងៃគឺបានសម្លាប់ជាតិសាសន៍ឯងយ៉ាងរង្គាលព្រៃផ្សៃបំផុតមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រពិភពលោកនោះនាយឧត្តមសេនីយ៍ក៏បានរំលឹកផងដែរថាអាយដាមផ្ទាល់ក៏បានចូលរួមចំណែកជាមួយនឹងឥស្សរជនជាន់ខ្ពស់កម្ពុជាផ្សេងៗទៀតដើម្បីវាយរំដោះកម្ពុជាឲ្យរួចផុតពីរបបវាលពិឃាតប៉ុលពតដោយបានធ្វើដំណើរតាមផ្លូវទឹកឆ្លងកាត់ទីតាំងនាវាចម្បាំងលិចនេះជាមួយនឹងយុទ្ធមិត្តជាច្រើនរូបទៀតផងនាយឧត្តមសេនីយ៍នាងផាតបានណែនាំទៅដល់អាជ្ញាធរមូលដ្ឋាននិងប្រជាពលរដ្ឋចូលរួមអបអរសាទរទិវាជ័យជំនះ7មករាទៅតាមលទ្ធភាពព្រមទាំងត្រូវតែអនុវត្តបានខ្ជាប់ខ្ជួនតាមវិធានការសុខាភិបាលនិងការណែនាំរបស់រាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចនាយកហ៊ុនសែនដើម្បីប្រយុទ្ធឆាំងនឹងកូវីដ -19 ថ្ងៃ7មករា2021ស្អែកនេះគឺគម្រប់ខួប42ឆ្នាំទៅហើយដែលកម្ពុជាបានរួចផុតពីរបបខ្មែរក្រហមកាលពី42ឆ្នាំមុនជាតិនិងប្រជាជនកម្ពុជាគ្រាន់តែជាមនុស្សនៅសល់តែដង្ហើមដែលរៀបនឹងបាត់បង់ជីវិតតែប៉ុណ្ណោះព្រោះរបបខ្មែរក្រហមដែលបានឡើងកាន់អំណាចចន្លោះពីថ្ងៃ17មេសាឆ្នាំ1975ដល់ថ្ងៃទី6ខែមករាឆ្នាំ1979បានកាប់សម្លាប់មនុស្សដោយគ្មានប្រណីបាទនិងបានបំផ្លិចបំផ្លាញខឿនសេដ្ឋកិច្ចសង្គមវប្បធម៌និងហេដ្ឋារចនាសម្ព័ន្ធគ្រប់វិស័យទាំងអស់ស្ទើរគ្មានសល់